សូមស្វាគមន៍និងសូមជម្រាបសួរដល់បងប្អូនសាជាថ្មីម្ដងទៀតផងដែរដែលចូលមកទស្សនាវីដេអូនៅក្នុង Channel YouTube ខ្ញុំបាទវិជ្ជរិនទាំងអស់គ្នាជាទីមេត្រីបានដល់ពេលនេះដែរខ្ញុំមានវីដេអូមួយទៀតហើយដើម្បីចែករំលែកបងប្អូនយើងបានទស្សនាអំពីទស្សនវិជ្ជានៃការអភិវឌ្ឍនៅប្រទេសកម្ពុជាយើងនាពេលបច្ចុប្បន្នទីតាំងដែលខ្ញុំកំពុងតែថតបង្ហាញគឺចេញពីបាទភ្នំបាក់ខាងលើឆ្ពោះទៅខាងពរោកងវ៉ាខ្ញុំថតទស្សនវិជ្ជានៅតំបន់នេះចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាពីទស្សនវិជ្ជានៃការអភិវឌ្ឍនៅតំបន់នេះបាទហើយនៅត្រង់ចំណុចនេះដែរគឺភូមិនៃឡូបាទសង្កាត់ទឹកថ្លាក្រុងសេរីសុផាន់ខេត្តបន្ទាយមានជ័យខ្ញុំជាដ្រូនចាប់ទីតាំងវត្តភ្នំបាក់ខាងលើនេះឆ្ពោះទៅខាងភ្នំពងរោកងវ៉ាឲ្យបងប្អូនទាំងអស់គ្នាបានឃើញអំពីទស្សនវិជ្ជានៃការអភិវឌ្ឍនៅតំបន់នេះថាតើនៅតំបន់នេះនៅឆ្នាំ2023នេះតើមានការអភិវឌ្ឍដល់កម្រិតណាហើយនៅក្នុងវីដេអូនេះខ្ញុំបានអธิบายវិញឆ្ងាយទេគឺខ្ញុំឲ្យបងប្អូនទាំងអស់គ្នាបានទស្សនាទស្សនវិជ្ជាបាទចាប់ពីកន្លែងនេះរហូតទៅដល់ភ្នំពរោកងវ៉ាឬខ្ញុំនឹងបកមកវិញហ្នឹងបកចាប់ដល់ទស្សនវិជ្ជាផ្ទះបងប្អូនយើងនឹងជួខាងលិចបងប្អូនហើយបងប្អូនទាំងអស់គ្នាបានឃើញអំពីទស្សនវិជ្ជានាពេលបច្ចុប្បន្នផងដែរបាទឥឡូវទស្សនាទស្សនវិជ្ជាដែលខ្ញុំបានបង្ហាញដែលមានរូបភាពជាហូរហែដូចតទៅបាទ